បាទជំរាបសួរបងប្អូនទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទអឺបង្ហោះវីដេអូម្ដងទៀតសម្រាប់ទីពងរបស់ខ្ញុំចិញ្ចឹមនៅកសិដ្ឋាននៅខេត្តកំពង់ស្ពឺបាទហើយទីនេះគឺជាទីកគីកខ្លីបាទចិញ្ចឹមមកដល់ពេលនេះវាអាយុបាន20 26ថ្ងៃបងប្អូនបាទវ៉ាក់សាំងយើងមានវ៉ាក់សាំងការពារចំនួនទាំងអស់5មុខមានដូចជាវ៉ាក់សាំងរលាកថ្លើមវ៉ាក់សាំងប៉េសវ៉ាក់សាំងរលាកសំពងវ៉ាក់សាំងអាសន្នរោគវ៉ាក់សាំងប្រសាបសីមកដល់ពេលនេះចន្លោះពីវ៉ាក់សាំងលើកទី2បានលើស10ថ្ងៃហើយបើអញ្ចឹងបញ្ជាក់ថាមើលទៅតាមអ្វីដែលទីសាស្រាយបញ្ជាក់ថាទីនេះមានអង្គតកការពារគ្រប់គ្រាន់អញ្ចឹងបើបងប្អូនណាត្រូវការជាវយកទៅចិញ្ចឹមដេញនៅវាលសូមបងប្អូនតាក់ទងលេខខ្ញុំបាទទូរស័ព្ទលេខ088 57 69 482បាទសម្រាប់ទីនេះមានចំនួនសរុប4300ក្បាលបងប្អូនបាទហើយបងប្អូនណាត្រូវការសូមរុះរាន់បាទព្រោះអីខ្ញុំអឺទុកយូរឡើងថ្លៃទៀតហើយបាទនៅពេលនេះយើងគិតតាមដើមទុនថ្លៃពូជថ្លៃចំណីហើយថ្លៃវ៉ាក់សាំងថ្លៃពលកម្មយើងលក់នៅតម្លៃគួរសមជូនបងប្អូនបើបងប្អូនត្រូវការបាទសូមអរគុណសូមជម្រាបលាសុខសប្បាយដល់អ្នកគ្នា។